ឬសូត្រូដាសមីកេនជីទីគុំនិងជីទីមេត្រីស្វាគមន៍មកកាន់កម្មវិធីបណ្ដាថកសូក្នុងសប្ដាហ៍នេះទូតស្នេហជននាងខ្ញុំសូមលើកយកនៅប្រធានបទថ្មីមួយទៀតឲ្យតេតងទៅនឹងការសិក្សាភាសាចិនហើយវាគ្មិនរបស់យើងគឺជានិស្សិតឆ្នាំទី1នៃចំនួនទី21ហើយគាត់ក៏បានសិក្សានៅភាសាចិននៅក្នុងវិទ្យាស្ថានបណ្ដាផងដែរទូតស្នេហជនបើនិយាយតេតងជាមួយនឹងភាសានេះទូតស្នេហជនឃើញថាគ្រប់ភាសាក្រៅពីភាសាជាតិរបស់យើងគឺរៀងពិបាកក្នុងការសិក្សាបន្តិចក៏ដូចជាក្នុងថ្ងៃនេះគឺលើកយកភាសាចិនតែម្ដងពីព្រោះថាភាសាចិននេះគឺរៀងពិបាកនៅក្នុងការសិក្សាពីព្រោះថាមិនមែនជាភាសាដើមហើយភាសាចិននេះគឺមានពាក្យច្រើនខ្លាំងមែនទែននៅក្នុងការត្រូវឲ្យអ្នកដែលរៀននេះគឺត្រូវចេះចងចាំនូវពាក្យឲ្យបានច្រើនទើបអាចប្រើប្រាស់នៅភាសាចិននេះបានយ៉ាងល្អហើយនៅក្នុងថ្ងៃនេះទូរទស្សនីកជនវិទ្យាស្ថានវណ្ដាបានធ្វើការអញ្ជើញនាយកមិនមួយរូបដូចនាងខ្ញុំជម្រាបជូនខាងលើអបិញមិញគាត់គឺជានិស្សិតឆ្នាំទី1នៃចំនួនទី21នៃវិទ្យាស្ថានវណ្ដាហើយកុំឲ្យខាត់ទៅយូរចង់ដឹងថាតើប្អូនមាននៅសមត្ថភាពនៅក្នុងការសិក្សានៅភាសាចិននេះបានកម្រិតណាក៏ដូចជាប្អូនមានប្រវត្តិការសិក្សាយ៉ាងណាខ្លះមកពីខេត្តណាយើងជួបជាមួយនឹងប្អូនតែម្ដងចា៎ជំរាបសួរអូនចាចន្ទ្រាបងឈ្មោះថាអុលចន្ទ្រាណាចន្ទ្រាសុខទុក្ខយ៉ាងណាអូនបច្ចុប្បន្ននេះឃើញថាសម្រាប់ការសិក្សាយើងបានត្រឡប់មកសិក្សាជាធម្មតាវិញហើយចំពោះអូនវិញតើមានមានញឹកច្រើនទេជាមួយនឹងការសិក្សាចាបងជំរាបការសិក្សាមានការមានញឹកខ្លះដែរក្នុងមួយថ្ងៃសិក្សាទៅលើជំនាញអ្វីខ្លះមុខវិជ្ជាអីខ្លះដែររាល់ថ្ងៃនេះអើយរាល់ថ្ងៃសិក្សាជំនាញគណនេយ្យអើយដែរគណនេយ្យហ្នឹងមានអើយមាន account អង់គ្លេសនិង computer ចាហើយក្រៅពីការសិក្សានៅមុខជំនាញគោលនេះតើអូនមានសិក្សានៅភាសាអីផ្សេងទៀតទេក្រៅពីការសិក្សាអើយសិក្សាភាសាចិនហ្នឹងឃើញថាបងអូនទទួលបាននៅពិន្ទុខ្ពស់នៅក្នុងការសិក្សានៅវិទ្យាស្ថានបណ្ដាព្រោះថាវិទ្យាស្ថានបណ្ដាបានបើកនៅវគ្គបណ្ដុះបណ្ដាលទៅលើភាសាចិននេះមួយទៀតនៅក្នុងវិទ្យាស្ថានព្រោះថាតម្រូវការទីផ្សារការងារនឹងគឺមានច្រើនមែនទែនសម្រាប់អ្នកដែលគាត់ចេះនៅភាសាចិននឹងគឺគាត់មានឱកាសការងារក៏ច្រើនដូចគ្នាហើយក្នុងនោះផងដែរថ្មីៗនេះឃើញថាបងអូនទទួលបាននៅពិន្ទុខ្ពស់ជាងគេនៅក្នុងការសិក្សានៅមុខជំនាញភាសាចិននេះអញ្ចឹងអាចជំរុញទៅដល់ទស្សនវិជ្ជាបន្តិចបានទេជាមួយនឹងចិត្តអារម្មណ៍ផ្ទាល់នៅពេលដែលខ្លួនឯងបានបន្ទូខ្ពស់ជាងគេនៅក្នុងការសិក្សានេះតើមានអារម្មណ៍យ៉ាងណាដែររំភើបអីសប្បាយចិត្តដែរទេចាំអងរំភើបនិងសប្បាយចិត្តជាខ្លាំងដល់ពេលបានបន្ទូខ្ពស់ជាងគេចាអរគុណច្រើនអូនឥឡូវនេះពីកម្មវិធីរបស់យើងក៏ចង់ដឹងដែរមុននឹងយើងឈានលំអិតជាមួយនឹងការទទួលបានពិន្ទុខ្ពស់ក៏ដូចជាការសិក្សារបស់បងប្អូនយើងក៏ចង់ដឹងអំពីប្រវត្តិរបស់បងប្អូនត្រួសៗខ្លះដែរតើតោងជាមួយនឹងបងផ្ទាល់មកពីខេត្តណាដែរឬក៏នៅក្នុងរាជធានីភ្នំពេញនេះទេចាំបងខ្ញុំមកពីខាងខេត្តតាកែវអ្នកតាកែវណាតាកែវចាអូនអរគុណច្រើនឥឡូវនេះឃើញថាប្អូនគឺអ្នកខេត្តតាកែវអញ្ចឹងក៏ចង់ដឹងដូចគ្នាថាតើសម្រាប់ការសម្រេចចិត្តនៅក្នុងការជ្រើសមកសិក្សានៅវិទ្យាស្ថានបណ្ដាមូលហេតុអ្វីបានសម្រេចចិត្តមកសិក្សានៅវិទ្យាស្ថានបណ្ដាហើយក៏ដូចជាដែលអូនសម្រេចចិត្តជ្រើសយកជំនាញគណនេយ្យនេះតើហេតុអ្វីដែរម៉ាក់ប៉ាបងប្អូនជំរុញឬក៏យើងស្រឡាញ់ខ្លួនឯងចាបងអើយមូលហេតុដែលខ្ញុំសិក្សានៅវិទ្យាស្ថានបណ្ដានេះផ្ទាល់គឺទី1អើយនៅវិទ្យាស្ថានបណ្ដាវាអើយសិក្សារយៈពេលខ្លីអើយណាមួយអើយនៅទីនេះមានឱកាសច្រើនក្នុងការធ្វើការងារផងនិងសិក្សាផងហើយអ្វីដែលកាន់តែពិសេសទៀតនោះគឺសាស្ត្រាចារ្យដែលគាត់បង្រៀននៅវិទ្យាស្ថានបណ្ដាគឺសុទ្ធសឹងតែជាសាស្ត្រាចារ្យដែលមានបទពិសោធន៍យូរយូរនៅក្នុងការបង្រៀនក៏ដូចជាធ្វើការផ្នែកខាងគណនេយ្យនេះចាអូនក្នុងនោះផងដែរក៏ចង់ដឹងដូចគ្នាជាមួយនឹងការជ្រើសរើសយកនៅការសិក្សានៅភាសាចិននៅក្នុងវិទ្យាស្ថានបណ្ដាហេតុអ្វីបានសម្រេចចិត្តរៀននៅទីនេះដោយសារតែងាយស្រួលសម្រាប់ប្អូនឬក៏យ៉ាងណាដែរចាបងអើយដោយសារតែខ្ញុំគិតថាវាមានភាពងាយស្រួលផ្ទាល់សម្រាប់ខ្ញុំព្រោះខ្ញុំជាសិស្សនិស្សិតឯកពងសិក្សានៅវិទ្យាស្ថានផងដែរចាអរគុណចំពោះអូនផ្ទាល់អំបញ្ញមិញទស្សនិកជនបានដឹងហើយជាមួយនឹងពិន្ទុរបស់អូនគឺខ្ពស់នៅក្នុងការសិក្សាបើន័យថាអ្នកដែលមាននៅពិន្ទុខ្ពស់ជាងគេនៅក្នុងថ្នាក់អញ្ចឹងតើជាមួយនឹងការសិក្សាភាសាចិននឹងដូចគ្នាចំពោះអូនផ្ទាល់តើយល់ឃើញថាតើលំបាកច្រើនទេចំពោះអូនចាបងចំពោះការសិក្សាភាសាចិនវាមានការលំបាកព្រោះអីវាលក្ខណៈទីវារៀងរញ៉េរញ៉ៃអសចាអញ្ចឹងសម្រាប់ការស
sắc xa tập bồng là bao nhiêu mi lẹ cả bị bạn đài ở đài chi em ở dương nữa đáp cầu ở ban chưa đan cả sắc xa ở tờ lơ sạ nâng chân chỉ nhẹ với ở miên ca chăm nâng store chuẩn đi tập dương ai để dạy ban ban lo cha hay ở dương liên mơ pịa nâng ca san tình yêu chỉ mỗi nhẹ đặt tay nâng ở ban chưa đan cha hay bây tầm nét khi ông tài tài châu nó không ban là lấy thua ca sao chiêu cái đôi chia mơ pịa chả ca san tình yêu chỉ mỗi mất phe tàu bên tàu mò tại đó té khi ông ở tay tay đồng lực nư mê riêng đại cứu ban bằng riêng chả chả hay rồi không mà đọc bên đi sắc xa ban bao màn khai hay ông mà đọc bên đi sắc xa ban thì ạ bê mỗi khai cần là hai bông một khai cần là bình tu khu trên kia này không thân năng ta bao màn đáy hơi không thân năng miên mật rum thân năng miên phải chụp bao màn nhẹ đáy để sắc xa chụp ngón bốn khi ông tự ban bình tu ca sắp bằng bốn không chụp nào ông sa chất mà rồi nè จานเชิงบันไดทาสำหรับเวทธรรมในการศึกษาในวิชาเจนในวิเชียรสถานนั่นคือมีนิสิตจูรุมชราเอินศึกษาชราเอินนะคะคุณครูโอนตัวตัวบางตัวชราเอินเพียงแค่สำหรับค่ายธรรมนี่เนาะจ้าสำหรับการศึกษาค่ายดับบงในโอนบานศึกษานี้ฮะจะมีชุดรับตัวสนิทกับชุดบานเต้ท่าทายศึกษาแต่เลือกเอาไว้คลาตั้งปีเมรินตบงแล้วดอลเลยนี้เราดอนยังทุกการประลองถ้าตาศึกษาแต่ลือเอาไปข้างได้ฉีปีหรือก็ฉีอ่ะซ่อหรือก็ยังไงจะเมียนรูเมียนปีคละรูเมียนจะหลักหนาฉีสระระบอบเพียสระจันการซ่อนตอนนี้หนึ่งแกรมเมอร์ระบอบวีจ้ะจังมูลหาเดอออนตัวมาประตูกระปูนึงเลยซาแต่ป้องปุกไก่จองจ้ามหรือก็ยังไงไอ้ปรับกันลื้อนึงมันติดได้ตราตัวสนิทกับจนปวดท้องการศึกษาในวิชาหนึ่งมวยหนึ่งมวยนี่คือตีมเหมือนเดิมแต่เลยการจองจ้ามปุกไก่จ้ามให้นึงปุกไก่สะเซติดสะเซเอาสะอาดนะโดยนึงอ่ะซอดาวจ้าจังจะปุกโอนเว้นตาปุกไก่แต่เลยจุดนี้แต่ปีนึงหรือก็มีอะไรพิเศษติดแต่ต้องหนึ่งการศึกษาวิชาจนนี่ตีเอาเยื่อมีการจ้ามสะเซสะอาดหนึ่งการเลิกด่าสำเร็จping in របស់វាចាចាបណ្ដាថាយើងត្រូវទីមទីឲ្យមាននៅការចេះលើកដាក់សម្លេងទៅតាម ping in អក្សរចិននីមួយៗเนาะត្រូវទេនាងខ្ញុំឲ្យធ្លាប់សិក្សាវិសាចិនតិចតួចដែរប៉ុន្តែគាត់ថាអត់ប្រកែទេចាហើយឥឡូវនេះគឺផ្លេចអស់ហើយទស្សនិកជនជាមួយនឹងការស្ដាប់ទីចិត្តនៅមុខវិជ្ជាឬក៏វិសាអីក៏ដោយគឺទីមទីឲ្យយើងគឺប្រឹងប្រែងមិនមែនតែវិសាចិនទេទស្សនិកជនគឺក្រុមមុខវិជ្ជាដែលយើងកំពុងតែសិក្សាបងប្អូនអាចកំពុងតែនៅក្នុងវិស័យសិក្សានេះគឺតែព្យាយាមនៅក្នុងការរំលឹកមេរៀននៅពេលដែលយើងដល់ផ្ទះពេលដែលយើងទំនេរគួរតែគេហៅថា practice ឬយើងព្យាយាមហាត់សមជាមួយនឹងសំឡេងរបស់យើងការលើកដាក់ក៏ដូចជាសន្ទនាជាមួយមិត្តភ័ក្តិដូចនេះហើយរាល់ភាសាក៏ដូចជាមេរៀនដែលយើងបានរៀននោះគឺប្រកាសជាចងចាំនឹងចេះនឹងមានលទ្ធផលមួយដែលល្អនៅក្នុងថ្នាក់ណាចាដូចជាបងប្អូនជាដើមគឺបងប្អូនទទួលបានគូជាងគេនៅក្នុងចំណោមថ្នាក់រហូតដល់3នៅក្នុងការសិក្សានៅមុខវិជ្ជាភាសាចិននេះគឺនៅក្នុងរយៈពេលមួយខែថ្មីថ្មីនេះเนาะចាអូខេអូនអរគុណច្រើនអូនក្នុងផងដែរតាក់ទងជាមួយនឹងភាសាចិននេះឃើញថាបងអូនទទួលបានពិន្ទុគូជាងគេហើយអ្វីដែលពិសេសទៀតនោះគឺយើងបានរៀនដល់សន្តិរីហើយគឺចង់ឲ្យបងអូនធ្វើការណែនាំឈ្មោះទៅដល់ទស្សនិកជនបន្តិចណាជាផ្លូវការឈ្មោះអាយុរបស់អូនចាឲ្យអូននៅក្នុងខេត្តណាដែរចាតាជាហៅ我叫歐陳蒂今年我20歲了我是大一的會計專業學校万达学院是我的大学现在我在哪学习中文谢谢អរគុណច្រើនអូនអាចបកប្រែបានទេជាមួយនឹងភាសាចិនដែលអូនបាននិយាយណែនាំអបិញតែនិយាយបិញខ្លះជាដំបូងសួស្ដីអ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះអុលចន្ទ្រាអាយុ20ឆ្នាំជានិស្សិតឆ្នាំទី1ផ្នែកគណនេយ្យដែលសិក្សានៅវិទ្យាស្ថានវណ្ដាហើយក៏ជាសិស្សដែលសិក្សាភាសាចិននៅទីនេះដែរចា៎អរគុណច្រើនអូនពីចុងក្រោយនេះមានទីពេលបីចង់ប្រាប់អ្នកទាំងអស់ប្រិយមិត្តទូទាំងទីទីទីជាមួយនឹងការសិក្សារបស់អូនដូចជាចង់ផ្ដល់នៅទៅលឿនខ្លះណាស់ទៅដល់បងប្អូនដែលកំពុងទទួលស្នាមជាចុងក្រោយខ្ញុំសូមផ្ដាំផ្ញើទៅដល់សិស្សប្អូននិងសិស្សច្បងដែលកំពុងទស្សនាផ្ទាល់ចា៎ឲ្យមានការខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពឲ្យ
mình tha chùm liếng đưa có phía xa với là dân trong mình cả ọt mốt chìa yếm ở ọt bí xa mạng tập hiệp chạy xa đánh được rụng liếng khi ông tổ tên vào đó chạy ọc bún chân ôn ọc bún chạy ọc bây giờ tôi sẽ giới thiệu cho tiếng Việt mình trai vì cả vị trí mà đang thắp sưu bàn chim mà đang phi bình chọn lại sắp nhận hiện tôi với chúng tôi sẽ giới thiệu cho người đi rồi cái sai với liên hoàn trong bài đó bạn cái này bên đi dừng thử phi nhé.